នាំមកជូនលោកអ្នកដែរបាកាស៊ូហ្គាស៊ីមានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពេញកម្លាំងបានហានីលេមិនផ្សំពីទឹកក្រូចឆ្មារស្រស់និងទឹកឃ្មុំធម្មជាតិ 100% ហានីលេមិនអត្ថប្រយោជន៍អស្ចារ្យពីទឹកឃ្មុំអូឡាទេភេសជ្ជៈនៃសម្រស់និងសុខភាពពូឈ្មោះអីសុបក្រូចខ្ញុំសុបក្លែនអឺពូអញ្ជើញខាងគីឡូអីពូខាងណែម្ដងបានហើយអូយើងខ្លាំងម្ដងយើងចៃគីឡូជី2ទៅអូកូនសោះម្នាក់ម្ដងបានហើយម្ដងបានណាគូអើយបងឈឺអីដែរអត់មានឈឺអីផងអូសម្រាប់អ្នកឈឺឡើងបងខ្ញុំខ្ញុំឈឺចាចាចាជើញគូពូមុនឈឺក្រោយឈឺពូមានដឹងថាគីឡូស្រអត់អត់ដឹងស្រោអីគីឡូឡើងទៅថ្លឹងលើកទី1មកជីវិតហ្នឹង120គីឡូជាងអញ្ចឹងពូស្មាននឹង60គីឡូអា60គីឡូឡើងឲ្យស្រោញ៉ាំមិនដឹងដែរពូអញ្ចឹងអង្គុយវិញមិនណាបងឈឺអីហ៎ញ៉ាំអីឈឺអីបងអញ្ចឹងអង្គខាងអង្គុយវិញយ៉ាងណាកៅអីនេះបានអ្នកឈឺបានគួយបានចាបញ្ញាប់តាំងគួយអាគេក្មេងគេឡាពូក្នុងខ្លួនចេះតែមិនដែរអឺក្អកហ្នឹងចាហើយមិនទៀតវាថ្ងៃខ្លះអូនក្អកក្លោតលៀនមកភ្លិលវែងនេះមិនមានណាវែងវែងហើយថ្ងៃណាក្អកខ្លាំងមែនទែនដល់ថ្នាក់មិនតាត់គូដល់អូនក្អកពុំពុំតែសាល់គូលៀនមកវែងវែងហ្នឹងភ្លិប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 តយើងរែបុកបុកចូលវិញបានបាត់នឹងហេតុអីអញ្ចឹងពូមានដែរលេថ្នាំអីអត់ខ្ញុំថ្នាំអត់ធ្លាប់លេទេបើជក់ជក់អញ្ចឹងអឺពូអាចអញ្ជើញចូលខាងក្នុងបានមកចាំមកគេក្អកដែរនឹងកូនអឺអរគុណណាស់នាងចាអរគុណមិនដឹងមានអាការៈមិនដែរក្អកអូក្អកក្អកលក្ខណៈចាញ់ពីកំពង់កក៏វាចាញ់ពីសួតមកគ្រប់កន្លែងមកមានអាទៅក្រមមកលើវាក្អកវាឈឺខ្ពស់អត់អូយឈឺទ្រូងឈឺអីក៏ខ្លាំងខ្លាំងអូអាយបាត់ជាសោះញាប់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 ប៉ណិតអំអំលើដៃមកអូអាយនេះទៅបេះតែអំនំប៉ណិតមើលឃើញថាអំមានបញ្ហាសួតណាអំសួតអំវាលហែកអស់ហ្មង
បើហែកវាអខេខាក់មកដល់សោះអ៊ំកកខ្លាំងកកខ្លាំងពេកអត់ចេះខ្ទប់ណាដល់ពេលអត់ចេះខ្ទប់ទៅវាអាសុទ្ធខ្ញុំទូគ្នាខ្ចាល់វាខ្ទប់នៅអាសុទ្ធហ្នឹងវាបែកសួតបែកសួតធ្វើយើងអាយះសួតសួតអ៊ំចេះចេះអញ្ចឹងអ៊ំអញ្ចឹងអ៊ំមានបញ្ហាសួតធ្ងន់ធ្ងរអញ្ចឹងបានចង់ថាបើមកមកក្អកធ្វើសួត108អូនអីក្អកនឹងឲ្យធ្វើពេទ្យទីអីអីអ៊ំអញ្ចឹងមិនដឹងឯកទេសឆ្អឹងនឹងសន្លាក់Super V មានជាស្គម 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពឹងកម្លាំងបាន Honey Lemon ផ្សំពីទឹកក្រូចឆ្មារស្រស់និងទឹកឃ្មុំធម្មជាតិ 100% Honey Lemon អត្ថប្រយោជន៍អស្ចារ្យពីទឹកឃ្មុំ Olate ភេសជ្ជៈនៃសម្រស់និងសុខភាពស្រវឹងអូយវល់មុខណាបាក់មានប្រសិទ្ធភាពខ្ពស់ក្នុងការបំផាត់ជាតិស្រវឹងតរំទាំងអស់គ្នាបាក់ជំនួយស្មារតីក្នុងការបើកបបគ្រប់កលៈទេសៈនិងគូក្បាលឲ្យកាន់តែខ្វះហាប់បាក់សម្បូរសារធាតុតូរីនរ៉ូយ៉ាល់ជែលីនិងយឹមសិនលេខ1ពីប្រទេសកូរ៉េបាក់លើកពិភពទៅជាពលកម្លាំងអូឡាទេពីសេជីងគេមានទឹកផ្លែឈើលីទឹកដោះគោសម្បូរវីតាមីនកាល់ស្យូមខ្ពស់ឆ្ងាញ់ជាងគេអូអត់ខ្ចោះជួយដល់សម្រស់ថែសុខភាពមានតែអូអូអូឡាទេស្មាតទឹកដោះគោស្រស់មួយកែវខ្ញុំញ៉ាំរៀងរាល់ថ្ងៃអូឡាទេ